Bay มาย่างกาแฟทุกคนนี้ដែលអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាតើធ្វើម៉េច having a nice day បាទ having a nice day ហ្នឹងវាជាភាសាខ្មែរយើងគឺសុខសប្បាយថ្ងៃហ្នឹងបាទសម្រាប់ខ្ញុំhaving a nice day ហ្នឹងមិនមែនថាអត់ដល់តែយើងទទួលបានចំណេញឬក៏ព្រោះអ្វីដែលមានប្រយោជន៍ហ្នឹងហៅថា having a nice day management មិនចឹងទេបាទសម្រាប់ខ្ញុំហ្នឹង having a nice day ហ្នឹងគឺមានអីចេះអត់ដូចពេលដែលខ្ញុំក្រោកពីព្រឹកខ្ញុំញ៉ាំកាហ្វេបាទខ្ញុំញ៉ាំកាហ្វេរួចហើយខ្ញុំស្ដាប់ព័ត៌មានដូចជានៅក្នុង YouTube ឬក៏ politics អ្វីក៏ដោយបាទយើងរៀនស្ដាប់ទៅយើងទទួលចំណេះដឹងហើយយើងញ៉ាំកាហ្វេផងដែរណាវាធ្វើឲ្យយើងនឹងកាន់តែថាដូចមានអារម្មណ៍ដូចដូចថា fully awake ដូចភ្ញាក់ហ្មងបាទហើយបន្ទាប់មកគឺយើងញ៉ាំ breakfast អញ្ចឹងគឺបានន័យថាគឺខ្ញុំមានអារម្មណ៍ថាដូចវាដូចជាដូចថាវាលំហែបាទដូចថា relaxing ញ៉ាំកាហ្វេហើយស្ដាប់ព័ត៌មានហើយញ៉ាំអាហារពេលព្រឹកអញ្ចឹងបន្ទាប់ពីញ៉ាំមហាពេលព្រឹកហើយតើយើងធ្វើអ្វីទៀតដូចជាធម្មតាដូចថាពេលដល់ថ្ងៃត្រង់ខ្ញុំមកដែរនៅផ្ទះហេមិនមែនថាខ្ញុំធ្វើអីធ្ងន់ធ្ងរបាទខ្ញុំនិយាយនេះគឺសម្រាប់តែថាដូចយើងអត់ធ្វើការថ្ងៃតែថ្ងៃជប់សម្រាប់បាទដូចជាយើងទៅលេងនៅតាមឆ្នេរសមុទ្រឬក៏មកលេងតាមផាកបាទដូចកន្លែងខ្ញុំអង្គុយនេះគឺក្រដាក់មួយទីបាទតាមទីនេះធំណាស់បាទមានទីធ្លាសួនច្បារធំដើមឈើធំជាជាពិសេសបាទដើមឈើដែលគេដាំហ្នឹងគឺមានទីថាគឺមានលំហត្រង់ទីនេះឲ្យរត់តែស្អាតហើយបន្ថែមទៀតបាទអញ្ចឹងខ្ញុំបានបន្ទាប់ពីញ៉ាំមហាពេលព្រឹកហើយថ្ងៃត្រង់គឺខ្ញុំចំណាយពេលទៅអង្គុយលេងសមុទ្រឬក៏ទៅលេងនៅតាមផាកហ្នឹងបាទអញ្ចឹងso far ខ្ញុំមានអារម្មណ៍ថាដូចយើង relaxing យើងអត់មានធ្វើអីធ្ងន់ធ្ងរទៀតទេអញ្ចឹងបន្ទាប់ពីយើងដើរលេងហើយទៅក្រៅអង្គុយលេងមកទាំងអស់ហើយយើងក៏ទៅផ្ទះវិញអញ្ចឹងពេលដែលទៅផ្ទះវិញសម្រាប់បន្តិចបន្តួចអញ្ចឹងរួចហើយយើងទៅហាត់ប្រាណបាទខ្ញុំអត់អញ្ចឹងវាអមានអីស្ដាប់ទៅវាអមានលវលណាស់ណាប៉ុន្តែជីវិតរបស់យើងដូចថាវាយើងធ្វើទៅតាមវាថាលំដាប់លំដោយហាត់ប្រាណហើយមកផ្ទះវិញមុជទឹកហើយធ្វើម្ហូបបាទធ្វើម្ហូបញ៉ាំហ្នឹងជួនកាលទេគេថាយើងអត់ចង់យើងខ្ជិលអីចឹងទៅយើងទៅញ៉ាំអីនៅក្រៅបើមិនអញ្ចឹងទេយើងមកអីញ៉ាំនៅផ្ទះក៏បានបន្ទាប់ពីញ៉ាំបាយពេលល្ងាចហើយយើងអង្គុយលេងយើងមើល TV ឬក៏យើងអានសៀវភៅឬក៏យើងលេង Facebook អីបន្តិចបន្តួចទៀតអញ្ចឹងគឺថ្ងៃហ្នឹងគឺ good day សម្រាប់ខ្ញុំបាទគឺបើនិយាយទៅវាសាមញ្ញបំផុតវាអត់មានអីដូចថា exciting ឬក៏គួរថាអូត្រេកត្រអាលនឹងថ្ងៃជប់សម្រាប់អីបាទអត់មានទេនឹងហើយគឺពាក្យដែលថា having a good day សម្រាប់ខ្ញុំជាពិសេសគឺថ្ងៃដីអបបាទអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណដែលបានតាមដានបាទសូមប្រាប់ទាំងអស់អ្នកទាំងអស់គ្នាថាអានេះមិនមែននេះគឺជាប្រដាប់ស្រុកទំលែងទេបាទគឺមករត់នេះបាទអាហ្នឹងល្អបាទផ្សាយពាណិជ្ជកម្មឲ្យរត់ទៀតទេបាទ Ha ha ha.